ាឡេស៊ីនឹងកំណត់គោលដៅកំណើនទេសចរសុខភាពក្នុងប្រទេសខ្លួននៅឆ្នាំ2024ទេសចរសុខភាពម៉ាឡេស៊ីគឺបានកំណត់គោលដៅទទួលប្រាក់ចំណូលពីឧស្សាហកម្មទេសចរសុខភាពស្មើនឹង 2,400 លានរៀងកិតនៅក្នុងឆ្នាំ2024ក្រុមប្រឹក្សានេះសង្ឃឹមថាវានឹងជួយជំរុញនៅឧស្សាហកម្មផ្សេងទៀតដែលស្មើនឹងទឹកប្រាក់ប្រមាណនឹង 9,600 លានរៀងកិតរួមទាំងជំរុញផ្នែកសេវាកម្មនិងការដឹកជញ្ជូនផងដែរនេះបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានបរទេសកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2024នាយកគ្រប់គ្រងក្រុមប្រឹក្សាទេសចរសុខភាពម៉ាឡេស៊ីដែលមានឈ្មោះថាមហាម៉ាត់អាលីអាប៊ូបាគីបានលើកឡើងថាការមានទំនុកចិត្តនេះគឺបានមកពីទិន្នន័យដែលប្រមូលផ្ដុំរហូតដល់ខែវិច្ឆិកាឆ្នាំ2023ដែលបង្ហាញថាឧស្សាហកម្មនេះគឺមានប្រាក់ចំណូលស្មើនឹងជាង 1,600 លានរៀងកិត។វាស្របគ្នាទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលម៉ាឡេស៊ីផងដែរដែលបានលើកឡើងទៅតាមភៀវទេសចររហូតដល់30ថ្ងៃសម្រាប់ភៀវទេសចរចិននិងឥណ្ឌាដែលធ្វើដំណើរមកកាន់ប្រទេសម៉ាឡេស៊ី។វិធានការលើកឡើងទៅតាមនេះគឺបានចាប់ផ្ដើមអនុវត្តចាប់តាំងពីថ្ងៃទី1ខែធ្នូឆ្នាំ2023មកម្ល៉េះ។ក្រុមប្រឹក្សាទេសចរសុខភាពម៉ាឡេស៊ីបានយល់ឃើញថាម៉ាឡេស៊ីនឹងមានភៀវទេសចរពិនិត្យសុខភាពធ្វើដំណើរមកប្រទេសរបស់ខ្លួនកាន់តែច្រើនថែមទៀតដោយសារតែគោលនយោបាយលើកលែងទិដ្ឋការរបស់រដ្ឋាភិបាលចំណែកចិននិងឥណ្ឌាគឺជាប្រទេសដែលមានភៀវទេសចរច្រើនជាងគេមកពិនិត្យសុខភាពនៅម៉ាឡេស៊ីរយៈពេលជាច្រើនឆ្នាំមកនេះពិភពលោកទទួលស្គាល់ថាម៉ាឡេស៊ីគឺជាប្រទេសទេសចរសុខភាពនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនៅក្នុងនោះក៏មានជនបរទេសមកកំសាន្តនិងពិនិត្យសុខភាពនៅម៉ាឡេស៊ីស្មើនឹងជាង1លាននាក់នៅក្នុងឆ្នាំ2023ដែលកើនឡើង 15% បើធៀបទៅនឹងឆ្នាំ2022ប្រទេសឥណ្ឌូនេស៊ីគឺជាប្រភពភ្ញៀវទេសចរមកពិនិត្យសុខភាពច្រើនបំផុតនៅម៉ាឡេស៊ីគឺមានសមាមាត្រប្រមាណនឹង 70-80% នៃចំនួនភ្ញៀវទេសចរសរុបមកម៉ាឡេស៊ីក្រៅពីនេះក៏មានភ្ញៀវទេសចរមកពីប្រទេសបង់ក្លាដេសអូស្ត្រាលីជប៉ុនហុងកុងហ្វីលីពីនសិង្ហបុរីកូរ៉េខាងត្បូងអាមេរិកនិងអង់គ្លេសផងដែរ